ស្រីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងរៀនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះ install កម្មវិធីមួយដែលពិបាកក្នុងការ install ផងមែនតើប៉ុន្តែខ្ញុំនឹងបង្រៀនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យចេះ install គឺកម្មវិធី Sony Vegas Pro 13 Sony Vegas Pro 12ថ្ងៃនេះខ្ញុំនឹងបង្រៀន Sony Vegas ដែល Pro ពិបាកជាងគេគឺ Pro 13 និង 12 14វាមានន័យពិបាកទេអញ្ចឹងខ្ញុំមិនបាច់ទេប៉ុន្តែខ្ញុំបង្រៀនអាពិបាក13នេះអូខេអញ្ចឹងយើងចូលមកយើងមាន file មួយចូលមកដំបូងគឺយើង install នេះសិន Vegas នេះសិនអូខេនេះគ្រាន់តែ icon ទៅលើ desktop វិញទៅចាំមើលដល់ key វាមិនវាពិបាក key វាបានយើងពិបាកក្នុងការដាក់ show ហ្នឹងហើយ key វាអត់នេះទេវាធ្វើលក្ខណៈស្មុគស្មាញហើយសូមរំចាំទាំងអស់គ្នាសូមរំចាំផ្លែចិត្តពេញហ្នឹងអូខេវាចេញចាំផ្លែនេះវាទៅជា finish អូខេ finish អូខេហើយបន្តមកទៀតយើងចូលទៅក្នុង file ណាដែរយកពេលនេះ pack key id នេះនេះហូបកូនសៅវិញនេះចុចលើវាមកហើយ run all the way មកចុច yes មកអូខេបន្តមកទៀតយើងយកនេះគឺយើងយកទីសូមចាំយើងអូខេវាDigital Code
Seri number Okay បានពេញជាស្ថាពរជារួចចាំវិញតិចដើម្បីវាចូលទៅក្នុងដើម្បីឲ្យចង់នឹងថាវាពេញឬមិនពេញប៉ុន្តែនេះគឺ standard របស់វាពេញ M ហ្មងមក M អញ្ចឹងពុកម៉ែបងប្អូនសូមជួយ subscribe និង like comment ផងដើម្បីយើងទទួលបានវីដេអូថ្មីៗអញ្ចឹងណាដើម្បីផ្ដល់កម្លាំងចិត្តឲ្យពួកខ្ញុំបានជំនាញធ្វើនៅវីដេអូមួយនេះអញ្ចឹងអរគុណច្រើនអរគុណណាស់ហើយវីដេអូក្រោយៗពួកខ្ញុំនឹងបន្ទាប់ពីបង្រៀន install ឲ្យអស់នឹងបង្រៀនធ្វើវាម្ដងអានេះបង្រៀនពីកម្មវិធីនឹងតែម្ដងបង្រៀនពី basic ដំបូងមួយឲ្យបងប្អូនចេះទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងអរគុណច្រើនបាយបាយ